សំឡេងព្រះត្រៃបិដកខ្មែរតពលេខ241សតនិបាតេតតិយសមហាវគ្គសៈឯកាតសម្បងនីលកសតាំងកានតវានៈទិស្វាអិសេនិសភាំងបសានោមោនិយសេថាំងមុនិវរាំងអបុឆេសមាកតេអសេតវហយសៈសាសនេតេខានវធកថានតេតាខានខ្សែរឿងទី76អញ្ញាតមេតាំងវគ្គចនាងអសេតសយថាតថាងតាំងតាំងគូតមៈបុឆាមិនយោគោសពធម្មាណៈបារកុងអនាគិរយុបេតសៈចខាយចរិយាងជីគីសតោមុនឹងបព្រមហេនយោគ2មេពថាមោនៃយ៉ាងឧត្តមាំងបតាំងខានមោនៃយ៉ាងតេឧបញ្ញិហេសន្តេវង្កចោបើកបាត់ភកវីតុករាងទុរៈភិសម្ភវង្សហន្តតេនាងបវៈខាមិសន្ធម្មភសុតលហោបវៈខានលេខយោ1អោចុច1បុច្ឆាមៈខានលេខយោ2មគ្គចុច1មេរិសៈប្រុហេខានតពួរ241សុតនិបាតមហាវគ្គទី3នាលកសោទី11ក៏ទៅវង្សរជោបើកបិទកាន់ទីនោះលុះទៅដល់ហើយឃើញព្រះមានព្រះភាកដូចឥសីក៏មានចិត្តជ្រះថ្លាបានសាកសួរនៅមោនិយវត្តគឺមគ្គញ្ញាណដ៏ប្រសើរនិងព្រះពុទ្ធជាមុនីវិសេសតាមពាក្យព្រានប្រតៅអសិតឥសីទូមានហើយខានចប់វត្ថុកថាខានខ្សែរឿងទី76នាលកៈតបសួរថាបពុតព្រះគោតមនេះជាពាក្យពុតរបស់អសិតតបដែលខ្ញុំព្រះអង្គដឹងហើយព្រោះហេតុនោះខ្ញុំព្រះអង្គសូមសួរព្រះអង្គអ្នកដល់ត្រើយនៃធរទាំងពួងកាលបើខ្ញុំព្រះអង្គសួរហើយសូមព្រះអង្គសម្ដែងប្រាប់នៅមូលនៃយបដិបតាជាវត្តដ៏ឧត្តមរបស់អ្នកប្រាជ្ញវង្សក្រចកបើកបាត់ដើម្បីវត្តរបស់អ្នកបុស្វ័យរោភិខាចាវង្សក្រចកបើកបាត់ដល់ខ្ញុំព្រះអង្គខានវង្សក្រចកបើកបាត់ព្រះមានព្រះភិក្ខទ្រង់ត្រាស់ថាតថាគតនឹងបញ្ញត្តិមូលនៃយបដិបតាដែលជាវត្តធ្វើបានដោយកំររអត់ធន់បានដោយកំររដល់អ្នកបើដូច្នោះតថាគតនឹងសម្ដែងមូលនៃយៈមូលនៃយបដិបតានោះដល់អ្នកត្រូវអ្នកគង់ព្យាយាមឲ្យមាំមួនចុះខណ្ឌតពលេខ242សតន្តបិដកេខតកនិកាយាសៈសតនិបាតោតតយោភិគោសមាណភិវង្សលយោ1កុបេថាគាមេអកតថវន្តិតាំងមនុបតូសង្រខយៈសន្តោអនុនណគោចរោលយោ2ខានអចាវចានិច្ឆរន្តេយតិយេអគិសិខោបមានិរិយោមុនឹងបឡោភេនតេតាសុស្តាំងមេបឡោភិយងខានលយោ3វិរតោមេធនាធម្មាហេតវាកាមេវរាវរេលយោ4អវិរុទ្ធោអសារតោបាណៃសុតថាសន្តោតសថាវរេខានយថាអហង្គតថាអេតេយថាអេតេតថាអហង្គអតានាងឧបមង្កត្វាអ្នកហនិយអ្នកឃាតយេខាន
ហេតវាអិច្ឆាញ់ចៈលោភញ្ចៈយថាសត្តាបុថុជនោចៈកុមារបដិបច្ចេយៈតរិយៈនរកាំងអ៊ីមៀងខានដែលយងមួយមគ្គចុច1សមាណភិកាំងខានដែលយង2អោចុច1មគ្គចុច1អនុណតោចារេខានដែលយង3អោចុច1មគ្គចុច1បឡោភយងខានដែលយង4អោចុច1បរោវរេខានមគ្គចុច1បរោបរេខានបន្តអត្ថកថាមានបាលីប៉ុណ្ណេះទពលេខ242សតន13ដកខតកនិកាយសតតនិបាតតតិយភិបុគ្គលត្រូវធ្វើខ្លួនឲ្យមានភាពស្មើចំពោះបុគ្គលអ្នកជេរនិងអ្នកថ្វាយបង្គំក្នុងស្រុកបុគ្គលវងក្រចកបើកបិទក៏បើគេជេរត្រូវរក្សាសេចក្តីប្រទូសក្នុងចិត្តវងក្រចកបើកបិទបើគេថ្វាយបង្គំត្រូវស្ងប់កំប៉ោងតាមអារម្មណ៍ខានអារម្មណ៍ខ្ពស់និងទាបទាំងឡាយវងក្រចកបើកបិទអារម្មណ៍ល្អនិងអាក្រក់តែផ្សាយចេញមកវងក្រចកបើកបិទកាន់វងចក្ខុជាដើមឧបមាដូចអណ្ដាតភ្លើងដែលឆេះក្នុងព្រៃនារីទាំងឡាយតែងប្រឡោមនៅអ្នកប្រាជ្ញនារីទាំងឡាយនោះកុំក៏បីប្រឡោមអ្នកបានឡើយខានបុគ្គលវាហើយចាក់មេធនធម្មលះកាមដែលល្អនិងអាក្រក់ទាំងឡាយកុំទូមនោះកុំត្រេកអរចំពោះសត្វដែលតក់ស្លុតនិងសត្វដែលមាំមួនវងក្រចកបើកបិទមិនតក់ស្លុតក្នុងសត្វទាំងឡាយខានក៏បីប្រៀបខ្លួនឯងថាអាត្មាអញយ៉ាងណាសត្វទាំងឡាយនោះក៏យ៉ាងនោះដែរសត្វទាំងឡាយនោះយ៉ាងណាអាត្មាអញក៏យ៉ាងនោះដែរហើយមិនត្រូវសម្លាប់មិនត្រូវប្រើគេឲ្យសម្លាប់ឡើយខានបថុជនជាប់ចំពាក់ក្នុងបច្ច័យណាបរោះអ្នកមានបញ្ញាចក្ខុត្រូវតែលះចោលនៅសេចក្តីប្រាថ្នាផងនៅសេចក្តីលោភផងវងក្រចកបើកបិទក្នុងបច្ច័យនោះហើយប្រតិបត្តិនៅមូលនៃយបដិបទាត្រូវតែប្រឆាំងនៅតណ្ហាដែលបំពេញបានដោយកម្រនេះខណ្ឌទំព័រលេខ243សត្តនិបាតេតតិយសៈមហាវគ្គសៈឯកាតសម្យ៉ាងនីលកសតាំងអោនោតេរោលេខយង1មិតាហារោអបិឆាសៈអឡោលុបោសតិលេខយង2អិឆាយៈនិឆតោអនិច្ឆោហោតេនពុតោខានសពន្នចារាងចរិតវាវណ្ណតមៈភិហារយេឧបតេតោរុខមូលស្មេអាសនុបកតោមុនិខានសច្ឆាអ្នកបសុតោធីរោវណ្ណតេរមិតោសយាឆាយេថរុខមូលស្មេអតាអ្នកមភិតោសយ៉ាងខានតតោរតជាវិវសនេគីមានតមៈភិហារយេអវហានិងនីភិនន្តិយៈអភិហារញ្ចគីមតោខានអ្នកមុនីគីមមៀកម្មៈកុសលេសសហសាចរេដែលយក3ភិសេសនិងឆិនអ្នកកថោអ្នកវាចំបយុត្តំភណេខានអលដ្ឋំយតិទាំងសាធុនីលដ្ឋំកុសមាតេមិតេឧបភយេនិវសោតានិសោតាតិរុខੰវៈឧបាទេវតតេលេខយោង4ខណ្ឌលេខយោង1អោចុច1ឧទ្ធតរោខណ្ឌមគ្គចុច1ឧកោតកោខណ្ឌលេខយោង2អោចុច1សវេខណ្ឌលេខយោង3មគ្គចុច1កលេសុសតិសោ
ចរេខណ្ឌនៃយោគ4ឲ្យចុច1មគ្គចុច1ឧបនិវត្តតេខណ្ឌមានបាលីទៅបន្តអត្ថកថាប៉ុណ្ណេះទំព័រ243ក្នុងបិដកលេខ54សតនិបាតមហាវគ្គទី3នាលកសោទី11បុគ្គលគួរមានពោះធូរមានអាហារកំណត់មានប្រាថ្នាតិចមិនល្មោកបុគ្គលមិនឃ្លានដោយសេចក្តីប្រាថ្នាសពសពកាលជាអ្នកមិនមានសេចក្តីប្រាថ្នារមែងរលត់សេចក្តីក្តៅក្រហាយព្រោះកិលេសពាក្យបញ្ចូលថ្មីដោយមិនមានសេចក្តីប្រាថ្នាខណ្ឌភិក្ខុអ្នកប្រតិបត្តិមូលនៃយបដិបទានោះប្រព្រឹត្តនៅបណ្ឌបាតចារិកវត្តរួចហើយក៏បីប្រញាប់ចូលទៅកាន់ព្រៃហើយចូលថិតនៅក្រោមមនុស្សឈើរួចចូលទៅកាន់អាសនៈខណ្ឌអ្នកប្រាជ្ញនោះគួរខ្វល់ខ្វាយក្នុងឈៀនគួរត្រេកអរក្នុងព្រៃគួរត្រេកអរនឹងខ្លួនឯងហើយក៏បីចម្រើនឈៀនក្រោមមនុស្សឈើខណ្ឌតអំពីនោះលោកកណ្ដងរាត្រីទៅក៏បីចូលទៅកាន់ស្រុកមិនគួរត្រេកអរនឹងការនិមន្តផងមិនគួរទទួលនៅភោជនដែលគេនាំចេញអំពីស្រុកផងខណ្ឌមុនីចូលទៅកាន់ស្រុកមិនគួរត្រាច់ទៅឲ្យការរស់រន់ក្នុងត្រកូលទាំងឡាយឡើយគួរជាអ្នកកាត់បងនៅកថាវងកញ្ចក់បើកមិត្តពោលពាក្យមិនគួរពោលពាក្យផ្សាយផ្សំស្វែងរកស៊ីឡើយខណ្ឌមុនីនោះជាតាតិបកុលដោយហេតុទាំងពីរប្រការគឺអាត្មាអញបាននេះជាការប្រប្រៃអាត្មាអញមិនបានក៏ជាការល្អហើយក៏ចូលទៅកាន់ត្រកូលដោយអ្នករកផ្លែឈើចូលទៅកាន់ឈើខណ្ឌទពលេខ244សតន្តបដកេខុទ្ទកនិកាយាសៈសតនិបាតោតតយោភិកោសបតបាណីចរន្តោលេខយោ1ឲ្យចុច1មគ្គចុច1វិចរន្តោខណ្ឌអមូលកោមូកសម្មតោអបង្គទានញ្ញនហិលិយតិតារាំងនាវជានិយាខណ្ឌឧច្ចាវចាហេបដិបទាសមណេអ្នកបកាសិតាអ្នកចារាំងតិគុណងយន្តិអ្នកយិទាំងឯកគុណមតាំងខណ្ឌយសសច្ចវិសតានតិឈិនអ្នកសោតាសភិខណោតិចបហិញសបរិលាហោអ្នកវិជតិខណ្ឌមូនយន្តិឧបញ្ញិសន្តិភកពងជាបើកមិត្តភកវីខោរធារូបមោភវេជីវហាយៈតាលងអហច្ចឧទរេសញ្ញតោសយាខានអលីអ្នកចិត្តោស្ចសយាអ្នកចាបិពហុចន្តយេនិរិយមគ្គន្ធោអសិតោប្រមិចរិយៈបរាយណោឯកាសនសៈសិខេថាសមណោបាសនាសច្ចតពរ244សតន្តបិដកខុទ្ទកនិកាយសុតនិបាតមុនីមានបាទក្នុងដៃត្រាច់ទៅមិនកោសន្មតថាដូចជាពេបជ្រាយនឹងទៀនដែលមានប្រមាណតិចមិនគួរមើលងាយនៅបកគលអ្នកឲ្យទៀនខានអែបដិបទាតែខ្ពស់នឹងទៀបសមណៈបានប្រកាសហើយធម្មតាព្រះអរិយបកគលបណ្ដាលទៅកាន់ត្រើយខាងនាយគឺព្រះនិព្វានដល់ពីរដងឡើយព្រះនិព្វាននេះមិនគួរបានដោយគុណតែមួយទេខានភិក្ខុណាមិនមានតណ្ហាសេចក្តីក្រហល់ក្រហាយនិងមិនមានដល់ភិក្ខុនោះជាអ្នកមានខ្សែកិលេសកាត់ហើយអ្នកលះចោលនៅកិច្ចតូចនិងកិច្ចធំហើយខានពាក្យបញ្ចូលថ្មីព្រះមានព្រះភិក្ខុបាត់ទ្រង់ត្រាស់ថាតថាគតនិងបញ្ញត្តិនៅមូលនៃយបដិបទាដល់អ្នកភ
ភិក្ខុអ្នកប្រតិបត្តិនៅមូលនីយបដិបទាក៏បីប្រៀបធៀបខ្លួនដូចមុខកំបិតកោក៏បីទូលពីដានដោយអណ្ដាតហើយសម្រួមផ្ទៃពាក្យបញ្ចូលថ្មីដោយការមិនសេពបច្ច័យដែលកើតឡើងដោយផ្លូវសៅម៉ងបាត់ខានភិក្ខុនោះមិនមានចិត្តខ្ជិលផងកុំគិតច្រើនផងជាអ្នកមិនមានកិលេសផងមិនអាស្រ័យតណ្ហាផងមានសាសនាព្រហ្មចរិយាជាខាងមុខផងគួរសិក្សាបំរុងនឹងសេពនៅអាសនៈស្ងាត់ម្នាក់ឯងផងបំរុងសេពអារម្មណ៍ដែលសមណៈក៏បីចូលទៅចិត្តផងទពលេខ245សត្តនិបាតេតតិយសៈមហាវគ្គសៈឯកាតសម្ញនិលកសតាំងឯកតាំងមូលនមក្ខាតាំងដែលយងមួយឯកាវេអភិរមិសសេដែលយងពីរខានអថាភិសិហិវង្កចោបើកតេសាទិសាបាត់សត្វាធិរាណាងនិខោសាំងឈាយីណាងកាមេចាគិណាងតតោហិរញ្ចៈសត្ថញ្ចៈភយោកុបេថាមេមកោខានតាំងអ្នកទីហិវិជានេថាដែលយង4សោភេសុបតរេសុចៈសណន្តាយន្តិកុសភាតនហិយន្តិមហោតធិដែលយង5ខានយតូអ្នកកាំងតាំងសណតិយ៉ាងបរាំងសន្តមេវៈតាំងដែលយង6អដ្ឋកំភូបមោដែលយង7ពីលោករហតោបរោវៈបណ្ឌិតោខានយ៉ាងសមណោពហុភាសតេឧបេតាំងអដ្ឋសញ្ញហិតាំងជាញ្ញសោធម្មាំងទេសិតេជាញ្ញសោពហុភាសតេខណ្ឌលយងមួយមគ្គចុច1មោនៈមគ្ខាតេខណ្ឌលយង2អោចុច1មគ្គចុច1អេកោចេខណ្ឌលយង3មគ្គចុច1អដ្ឋភាសិភិហិសិតេសតិសាខណ្ឌលយង4មគ្គចុច1នតិតេខណ្ឌលយង5អោចុច1កោសោភាតនហិយតិខណ្ឌលេខយង6មគ្គចុច1ណាំងលេខយង7មគ្គចុច1អដ្ឋកំភៈសមោខណ្ឌនៅបន្ទាត់ខាងក្រោមមានបញ្យលភាសាបាលីប៉ុណ្ណេះតបទៅនឹងលេខយងទាំង7ខាងលើទពលលេខ245សត្តនិបាតមហាវគ្គទី3នាលកសោទី11អ្នកជាបុគ្គលម្នាក់ឯងទាំងត្រេកអរនៅមូលនៃយបបដិបទាជាចំណែកមួយដែលតថាគតសម្ដែងឲ្យដោយពិតខាន់ពាក្យបញ្ចូលថ្មីអ្នកនឹងល្បីខ្ចរខ្ចាយទៅក្នុងទឹះទាំង10ដោយកាលជាខាងក្រោយបិទអ្នកលឺសម្ដែងល្បីវងក្រចកបើកបិទអំពីសំណាក់អ្នកប្រាជ្ញទាំងឡាយជាអ្នកមានឈានអ្នកបងកាមក៏បីធ្វើដោយក្រៃលែងនៅហេរិផងនៅសទ្ធាផងក្នុងកាលនោះទើបឈ្មោះថាជាសាវករបស់តថាគតខាន់អ្នកត្រដឹងបរិយាយនោះដោយសក្តិឧបមាដោយទន្លេទាំងឡាយពាក្យបញ្ចូលថ្មីត្រូវដឹងបរិយាយផ្សេងទៀតបាត់ចំពោះបឹងនិងស្ទឹងទាំងឡាយថាស្ទឹងតូចទាំងឡាយតែងធ្វើសំរេងហូរទៅឯស្ទឹងធំតែងហូរទៅស្ងៀមខានទឹកណាដែលកន្លះទឹកនោះតែងឮសូរទឹកណាដែលពេញទឹកនោះតែងស្ងប់ជន់ពីលមានឧបមាដូចទឹកកន្លះក្អមជួនបណ្ឌិតមានឧបមាដូចអន្លង់ទឹកដ៏ពេញខានសមណៈគឺព្រះពុទ្ធតែងសម្ដែងនៅធម៌ដែលប្រកបដោយប្រយោជន៍ដ៏ច្រើនសមណៈនោះជ្រាបប្រកបទើបសម្ដែងនៅធម៌សមណៈនោះជ្រាបប្រកបទើបសម្ដែងដ៏ច្រើនខាន
តពលេខ246សតន្តបដកេខតកនិកាយសៈសតនិបាតោយោចៈជាញ្ញសង្ឃយតតោជាញ្ញអ្នកពហុភាសតិសមុនិមោហនៈមរហតិសមុនិមោហនៈមជ្ឈកាតិរយោ1ខណ្ឌនីលកសតាំងអេកាតសម្យ៉ាងខានខ្សែរឿងទី77ទ្វាតសម្យ៉ាងទ្វយតានុបាសនាសតាំងអេវមេសតសតាំងខានអេកាំងសម្យ៉ាងភគវាសាវត្ថយ៉ាងវិហរតេពពីរាមេមិគិរមេតោបាសាទេខានតេនខោបណសមយេណភគវាតតហុបោសថេបណ្ណរសេបណមាយរតយាភិក្ខុសង្ឃបរិវុតោអភោកាសេនិសណោហោតេខានអថខោភគវាតនហៃភូតាំងតនហៃភូតាំងភិក្ខុសង្ឃអនុវិឡោកេត្វាភិក្ខុអមន្តេសេយេតេភិក្ខវេកុសលាធម្មាអរិយានិយានិកាសម្ពុទ្ធិគាមិដោខានលយងមួយមគ្គចុច1សមុនិមុណៈមជ្ឈគាតេភគវាតេខានលយង2ឲចុច1សម្ពុទ្ធិគាមនោខានតពលេខ246សតន្តបិដកខុទ្ទកនិកាយសុតនិបាតមួយទៀតមុនីណាជ្រាបប្រកាសនៅធរមានចិត្តសង្រួមហើយជ្រាបប្រកាសនៅធរមិននិយាយច្រើនមុនីនោះគួរដល់មូនីយបដិបទាមុនីនោះបានដល់នៅអរហត្តមគ្គញ្ញានខណ្ឌចប់នាលកសោទី11ខណ្ឌសូមអនុមោទនីសារឿងទី77ខ្វយតានុបាសនាសោទី12ខ្ញុំបានស្ដាប់មកយ៉ាងនេះខណ្ឌសម័យមួយព្រះមានព្រះភិក្ខុទ្រង់គង់ក្នុងពុទ្ធារាមមិគិរមេតោប្រាសាទជិតក្រុងសាវត្ថីខណ្ឌសម័យនោះឯងព្រះមានព្រះភិក្ខុមានភិក្ខុសង្ឃចោមរោមគង់ក្នុងទីវាលនារាត្រីពេញបូណមីក្នុងថ្ងៃឧបោសថទី15នោះខណ្ឌគ្រានោះព្រះមានព្រះភិក្ខុទ្រង់ឈ្មៀងមើលនៅភិក្ខុសង្ឃដែលស្ងៀមស្ងាត់ហើយទ្រង់ហៅពួកភិក្ខុថាមនាលភិក្ខុទាំងឡាយកុសលធម៌ទាំងឡាយថាជាអរិយធម៌ជានិយានិកធម៌ជាធម៌ប្រព្រឹត្តទៅដើម្បីសម្ពោធិញ្ញាណទំព័រលេខ247សតនិបាតេតតិយសៈមហាវគ្គសៈទ្វាទសម្យ៉ាងទ្វយតានុបាសនាសតាំងតេសង្ឃវោភិក្ខវេកុសលានាំងធម្មាណាំងអរិយានាំងទិយានិកានាំងសម្ពោធិគាមីនាំងខណ្ឌការឧបស្និសាសវនាយាតេអតិចេភិក្ខវេបច្ឆេតារោអសុតេអេវមេសុវចនិយាយាវតេវៈទ្វយតានាំងធម្មាណាំងយថាភូតាំងញាណាយាតេដែលយោមួយកញ្ចត្វយតាំងវតេថាអេទាំងទុក្ខំអយ៉ាងទុក្ខសមុទយោតេអយៈមេកានុបាសនាអយ៉ាងទុក្ខនិរោធោអយ៉ាងទុក្ខនិរោធគាមិនីបដិបទាតេអយ៉ាងទុតិយានុបាសនាអេវង្សមាទ្វយតានុបាសិណោតេយោពីភិក្ខវេភិក្ខុណោអបមត្តាសៈអតាបេណោបហិតតាសៈវិហរតោទវណ្ណាំងផលានាំងអញ្ញតរាំងផលាំងបាដេកង្ខាំងតថេវៈធម្មេអញ្ញាសតេវិឧបាទិសេសេអនាគាមិតាតេខានអិត្យមវោចៈភគវាអិទាំងវត្វាសុកេតោអថាបរាំងអេតតវោចៈសត្តហាលយោមួយមគ្គចុច1ភណាយាតេខានលយោ2ឱចុច1មគ្គចុច1សមាទ្វយតានុបាសិណោខោខាន់
ទំព័រលេខ247សតនិបាតមហាវគ្គទី3ថវេយតានុបស្សនាសូត្រទី12មនាលភិក្ខុទាំងឡាយប្រសិនបើមានគេសួរអ្នកទាំងឡាយថាប្រយោជន៍អ្វីដល់អ្នកទាំងឡាយក្នុងកិរិយាស្ដាប់នៅកុសលធម៌ទាំងឡាយនោះដែលជាអរិយធម៌ជានិយានិកធម៌ជាធម៌ប្រព្រឹត្តទៅដើម្បីសម្ពោធិញ្ញាណមនាលភិក្ខុទាំងឡាយអ្នករាល់គ្នាគួរពោលយ៉ាងនេះទៅនឹងជនទាំងនោះវិញថាប្រយោជន៍ដើម្បីដឹងតាមពិតនៅសភាពនៃធម៌ជាគូនឹងគ្នាជាកំណត់អ្នករាល់គ្នាពោលនៅសភាពនៃធម៌ដែលជាគូនឹងគ្នាតើដោយបណ្ដេចវងក្រចកបើកបិទក៏បីពោលថានេះជាទុក្ខនេះជាហេតុនាំឲ្យកើតទុក្ខនេះជាអនុបស្សនាទី1នេះជាទីរំលត់ទុក្ខនេះជាបដិបទាទៅកាន់ទីរំលត់ទុក្ខនេះជាអនុបស្សនាទី2មនាលភិក្ខុទាំងឡាយកាលបើភិក្ខុពិចារណាឃើញរឿយៗនៅសភាពនៃធម៌ជាគូនឹងគ្នាដោយប្រប្រីយ៉ាងនេះហើយជាអ្នកមិនប្រមាទមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានបណ្ដាផលទាំង2ប្រការផលណាមួយនឹងប្រកបគឺនឹងបាននៅអរហត្តផលក្នុងបច្ចុប្បន្នឬមួយបើខណ្ឌដ៏សេះដែលក៏បីកើតតទៅទៀតនៅមាននឹងបានដល់នៅអនាគាមិផលខណ្ឌព្រះមានព្រះភិក្ខុទ្រង់ត្រាស់ពាក្យនេះលុះព្រះសុគតជាសាស្តាទ្រង់ត្រាស់ពាក្យនេះហើយទើបទ្រង់ត្រាស់គាថាពន់តទៅទៀតថាទពលេខ248សតន្តបិដកេខតកនិកាយសៈសតនិបាតោខ្សែរឿងទី78យេតុកាងណបជានន្តិអថាតុខាសៈសំភវង្គយដ្ឋចៈសប្បសោតុខាងអសេសាងឧបរុច្ឆតិតញ្ចមគង្គនិជានន្តិទុខោបសមគគាមិញ្ញាំងចេតោវិមតិហៃណោតេអថាបញ្ញាវិមតតិយាអភ្យាពីតេអន្តកិរិយាយៈតេវេជាតិចរូបគាខណ្ឌយេចតុខាងបជានន្តិអថោទុខាសៈសំភវង្គយដ្ឋចៈសប្បសោទុខាងអសេសាងឧបរុច្ឆតិតញ្ចមគ្គាំងបជានន្តិទុខោបសមគ្គាមិញ្ញាំងចេតោវិមតតិសំបានោអថោបញ្ញាវិមតតិយាភពាតេអន្តកិរិយាយៈអ្នកតេជាតិចរូបគាតិខណ្ឌសាររឿងទី79សយាអញ្ញេនបិបរិយាយេនៈសមាទ្វយតានុបស្សនាតិអតិចេភិក្ខវេបុច្ឆេតារោអសុសយាតិសុវច្ចនិយាកថាញ្ចសយាយ៉ាងកញ្ចិទុក្ខំសម្ភូតិសព្វពេងឧបទ្ធបច្ចយាតិអយវេកានុបស្សនាឧបធិទាំងទ្វយវៈអសេសវិរិយកនិរោធាណដ្ឋិទុក្ខសសម្ភវតិអយ៉ាងទុតិយានុបស្សនាទពលេខ248សតន្តបិតខតកនិកាយសតនិបាតខ្សែរឿងទី78ពួកជនណាមិនដឹងច្បាស់នៅទុកទាំងនៅហេតុនាំឲ្យកើតទុកនៅព្រះនិព្វានជាទីរលត់ទុកមិនសេះសល់ដោយសពគ្រប់ទាំងមិនដឹងនៅផ្លូវទៅកាន់ទីរងាប់ទុកនោះពួកជននោះសាបសូន្យហើយចាកចេតោវិមុតនិងបញ្ញាវិមុតពួកជននោះមិនគួរដើម្បីនឹងធ្វើនៅព្រះនិព្វានជាទីបំផុតនៃវត្តៈຕົកបានពួកជននោះចូលទៅកាន់ជាតិនឹងជរាតែម្យ៉ាងខានពួកជនណាដឹងច្បាស់នៅຕົកនៅហេតុនាំឲ្យកើតຕົកនៅព្រះនិព្វានជាទីរំលត់ຕົកអត់សេះសល់ដោយសពគ្រប់ទាំងដឹងច្បាស់នៅផ្លូវដែលទៅកាន់ទីរងាប់ຕົកនោះ
ពួកជននោះបរិបូរដោយចេតោវិមុតនិងបញ្ញាវិមុតពួកជននោះទើបគួរនឹងធ្វើនៅព្រះនិព្វានជាទីបំផុតនៃវត្តដតុកបានពួកជននោះមិនចូលទៅកាន់ជាតិនឹងជរាឡើយខានខ្សែរឿងទី79មនាលភិក្ខុទាំងឡាយប្រសិនបើគេសួរថាការពិចារណានៅសភាពនៃធម៌ដែលជាគូនឹងគ្នាដោយប្រពៃដោយបរិយាយដតីទៀតមានដែរឬអ្នករាល់គ្នាគួរប្រាប់ថាមានតើមានដោយម្ដេចពងក្រចកបើកបាត់ត្រូវប្រាប់ថាទុកនីមួយទាំងអស់តែកើតឡើងព្រោះឧបធិជាបច្ច័យនេះជាអនុបស្សនាទី1មួយទៀតការកើតឡើងនៃទុកមិនមានព្រោះរលត់ដោយប្រចាក់ដំរេកមិនសេះសល់នៃពួកឧបធិគឺកម្មនេះជាអនុបស្សនាទី2ទំព័រលេខ249សត្តនិបាតេតតិយសមហាវគ្គសៈទ្វាទសម្យងទ្វយតានុបស្សនាសត្តំសមាទ្វយតានុបស្សនោបេអថាបរំអេតតវោចៈសត្តហាឧបធិនិទានាបភវន្តិទុក្ខាលយោ1 1មគ្គចុច1ភវន្តិខណ្ឌយេកេចេលោកាស្មេងអនេកៈរូបាយោវេអរិទ្វាឧបធង្ការោតេពនបុណាំងទុក្ខពបេតេមន្តោតស្មាបជាណាំងឧបធង្អ្នកកយិរាទុក្ខសៈជាតបបភវេរូបស្សីតេខណ្ឌសារឿងទី80សេយាអញ្ញេតបិបរិយាយេអ្នកសមាធ្វយតានុបស្សនាតេអតិជេភិក្ខវេបោចេតាវោអសោសេយាតិសោវគ្គនិយាកថាញ្ចសេយាយ៉ាងកញ្ចិតុខាងសម្ភូតេសាពេងអវិជ្ជាបច្ចយាតេអយៈមេកានុបស្សនាអវិជ្ជាយត្វេវអសេសវិរិយកនិរោធាណថេទុក្ខាសៈសម្ភវុតេអយ៉ាងទុតិយានុបស្សនាអេវង្គសមាធ្វយតានុបស្សេណោបេទំព័រលេខ249សត្តនិបាតមហាវគ្គទី3ថ្វយតានុបស្សនាសោទី12ភិក្ខុអ្នកពិចារណាឃើញនៅសភាពនៃធម៌ដែលជាគូនឹងគ្នាដោយប្រពៃយ៉ាងនេះពេព្រះសាស្តាទ្រង់ត្រាស់គាថាពន្ធដតេតទៅទៀតថាទុកទាំងឡាយរមែងកើតឡើងព្រោះមានឧបធិវង្សក្រចកបើកបិទកម្មជាបច្ច័យពួកសត្វណានីមួយក្នុងលោកមានរូបច្រើនប្រការវង្សក្រចករមែងទទួលនៅទុកនោះបាត់បុគ្គលពាលណាមិនស្គាល់ច្បាស់ហើយនៅឧបធិបុគ្គលពាលវង្សក្រចកបើកបិទនោះតែបាននៅទុករឿយរឿយព្រោះហេតុនោះអ្នកប្រាជ្ញពិចារណាឃើញនៅឧបធិជាហេតុឲ្យកើតទុកការស្គាល់ច្បាស់មិនក៏បីធ្វើនៅឧបធិឡើយខានខ្សែរឿងទី80គុតមនាលភិក្ខុទាំងឡាយប្រសិនបើមានគេសួរថាការពិចារណានៅសភាពនៃធម៌ដែលជាគូនឹងគ្នាដោយប្រពៃដោយបរិយាយដតីទៀតមានដែរឬអ្នករាល់គ្នាក៏បីតបថាមានតើមានដូចម្តេចវង្សក្រចកបើកបិទត្រូវប្រាប់ថាទុកនីមួយទាំងអស់តែងកើតឡើងព្រោះអវិជ្ជាជាបច្ច័យនេះជាអនុបស្សនាទី1ទៀតការកើតឡើងនៃទុកមិនមានព្រោះរលត់ដោយប្រចាក់ដំរេកមិនមានសេះសល់នៃអវិជ្ជានេះជាអនុបស្សនាទី2ភិក្ខុពិចារណាឃើញនៅសភាពនៃធម៌ដែលជាគូនឹងគ្នាដោយប្រពៃយ៉ាងនេះពេទពលេខ250គុតសតន្តបិដកេខតកនិកាយយសៈសតនិបាតោអថាបរំអេតតវោចៈសត្តហាជាតិមរណៈសង្សារំយេវជ្ជន្តិបុណ្ណបុណ្យនៃយោ1អ
អថភាវញ្ញថាភាវៈអវិជ្ជាយេវៈសាកតិខានអវិជ្ជាហាយ៉ាងមហាមោហោយតិទាំងសសតាំងចរាំងលយង2វិជ្ជាកតាយេវៈសតាអ្នកតេកេឆន្ទិបណ្ឌភវន្តិលយង3ខានខ្សែរឿងទី81សយាអញ្ញេនបិបរិយាយេអ្នកបេកថាញ្ចសយាយ៉ាងកញ្ចេទុក្ខំសម្ភូតិសព្វទាំងសង្ខារបច្ចយតិអយៈមេកាឧបាសនាសង្ខារានិងទ្វេវៈអសេសវិរិយកនិរោធាណដ្ឋិទុក្ខសសម្ភវតិអយ៉ាងទុតិយានុបាសនាអេវ៉ាំងសម្មាទ្វយតានុបាសិណោបេអថាបរាំងអេតតវោចៈសត្តហាយ៉ាងកញ្ចិទុក្ខំសម្ភូតិសព្វទាំងសង្ខារបច្ចយាសង្ខារានិងនិរោធេនៈណដ្ឋិទុក្ខសសម្ភវោខន្ធលយោ1មគ្គចុច1ជាតិមរតៈសង្សារំភវន្តិធៈបុណបុណង្ខន្ធលយោ2ឲ្យចុច1យេនិទាំងសង្សិតាំងខន្ធមគ្គចុច1យតិទាំងសង្សិតាំងខន្ធលយោ3ឲ្យចុច1វិជ្ជាកតោចយេសត្តានិកេឆន្ទិបុណភវន្តិខន្ធមគ្គចុច1វិជ្ជាកតាចយេសត្តានិតេកេឆន្ទិបុណភវន្តិខន្ធតពលេខ250កុតសតន្តបិតខុតកនិកាយសុតតនិបាតតតយភាបិដកលេខ54ព្រះសាស្តាទ្រង់ត្រាស់គាថាពន់ដទេតទៅទៀតថាពួកសត្វរមែកទៅកាន់ជាតិមរណៈនឹងការអន្តរទៅក្នុងភពថ្មីរឿយរឿយវងក្រចកបើកបិទដោយអវិជ្ជាកតិណាអវិជ្ជាកតិនោះមិនដឹងនៅសភាពជាមនុស្សនេះផងនិងភាពនៃនិកាយដទៃផងខានការអន្តរទៅវងក្រចកបើកបិទក្នុងភពអស់កាលដ៏វែងនេះក៏ព្រោះតែអវិជ្ជាគឺមោហៈធំនេះឯងពួកសត្វណាដែលមានវិជ្ជាកតិពួកសត្វនោះរមែងមិនទៅកាន់ភពថ្មីទៀតឡើយខានខ្សែរឿងទី81ដោយបរិយាយដទៃទៀតមានដែរឬបេតើមានដូចម្ដេចវងក្រចកបើកបិទត្រូវប្រាប់ថាទុក្ខនិមួយទាំងអស់តែកើតឡើងព្រោះសង្ខារជាបច្ច័យនេះជាអនុបាសនាទី1ការកើតឡើងនៃទុក្ខមិនមានព្រោះរលត់ដោយប្រះចាកតម្រេកមិនមានសេះសល់នៃសង្ខារនេះជាអនុបាសនាទី2ភិក្ខុអ្នកពិចារណាឃើញនៅសភាពនៃធម៌ដែលជាគូនឹងគ្នាដោយប្រប័យយ៉ាងនេះឯងពេព្រះសាស្តាទ្រង់ត្រាស់គាថាពន់ដទៃតទៅទៀតថាទុក្ខនិមួយទាំងអស់តែកើតឡើងព្រោះសង្ខារជាបច្ច័យការកើតឡើងនៃទុក្ខមិនមានព្រោះរលត់ទៅនៃសង្ខារទាំងឡាយខណ្ឌ